រាបសួរពួកយើងជានារីកូរ៉េ ថ្ងៃនេះពួកយើងមកញ៉ាំអាហារដ្ឋានមួយនៅឯ កម្ពុជាជំរាបសួរនេះគឺយើងកំពុងតែស្ថិតនៅជាមួយនឹងបុរសកម្ពុជារ៉ាឌីមានអារម្មណ៍យ៉ាងម៉េចដែរ សប្បាយរីករាយ បាយរីករាយ នេះខ្ញុំនៅទល់មុខនឹងអ៊ីតម៉គឺមានអាទេសភាពសប្បាយខ្លាំងមែនតើបុគ្គលិកមែនភាគច្រើនចេះតែបរោះបរោះចឹងឯងឃើញបរោះក៏សូវមានអារម្មណ៍ល្អសោះ មិនចឹង ចេះតែញោតែនេះសម្បូរភ្ញៀវចម្រុះភ្ញៀវខ្មែរភ្ញៀវចិនហ្នឹងមានទាំងអស់គ្រប់មុខចូលចិត្តមើលឯងណាឃើញអាសាតាម YouTube អីឡើងក្នុងឃើញឯងក្នុង YouTube ចេះតែមានឯងមិនដែលផុស YouTube ហ៎កន្លែងនេះខ្ពស់ល្អហ្មងអាអាពេលណាយើងពិបាកចិត្តអីហ្មងមកកន្លែងនេះមកគឺថាមានអារម្មណ៍ចង់លុះអូហូកម្មសាមីដា ពូតំណងខ្លាំងណាស់អ្នកនរគ្នាណាអូហារិនស៊ឺប៉ារ៉ាកាមីដូរំចាំភ្លក់ស៊ុបលឹងគោនេះទៅបងប្អូនអានេះស៊ុបអឺតាប់ខេតគោខ្ញុំមិនដែលឮសោះបងប្អូនហើយប្លែកថ្មីសម្រាប់ខ្ញុំតែអានេះជាតិណាខ្ញុំផុតមិញហើយពិសេសអាមូលមូលហ្នឹងកាវានេះគឺជាអ៊ីតម៉អ្នកគ្នាអ្នកគ្នាមកកន្លែងនេះគឺថាញ៉ាំបានគ្រប់កន្លែងញ៉ាំបានគ្រប់កលៈទេសៈចេះ ម៉ានមុខ 120 120 250មុខហ្នឹងហើយអ្នកគ្នាស្ដាប់ច្រឡំនៅហ្នឹងគឺម្ហូបមាន250មុខអ្នកគ្នាសំខាន់សវិសលឿនខ្លាំងហ្មងអត់លើសពី15នាទីយីមែនហើយសំខាន់ឥឡូវគេកំពុងមាន promotion ពីថ្ងៃច័ន្ទដល់ថ្ងៃពហុទៀតអ្នកគ្នាគឺ discount 20%ទៅលើមុខម្ហូបថ្មីតែម្ដង cocktail អីអស់ហ្នឹងក៏មាន discount ដែរអ្នកគ្នាគឺទិញមួយ stand ថែមមួយ stand តែម្ដងហើយក៏មានការ discount 20%ទៅលើស្រាបៀរអ្នកគ្នាមក10នាក់ឡើងគឺថាគឺមានបញ្ចុះតម្លៃ20%មកអ្នកគ្នាហើយចំពោះទីតាំងវិញចាខ្ញុំទម្លាក់នៅក្នុង comment បន្ថែមឬក៏ក្នុង caption ណាអ្នកគ្នាអ្នកគ្នាអាចចូលមើលរកបានអរគុណច្រើនអ្នកគ្នាថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំណែនាំហ្មងនៅកន្លែងនេះជួបជុំគ្រួសារគឺថាសប្បាយរីករាយខ្លាំងហ្មងអ្នកគ្នាទោះពួកវិទេសភាពវិញស្អាតខ្លាំងហ្មងអ្នកគ្នាទាំងលើទាំងក្រោមចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនអ្នកគ្នាbye bye.